តើខ្មែរសង្គមថាអីគោលការណ៍អីដែរតើឬក៏គោលការណ៍អីដែលសង្គមថាជាខ្មែរយើងមើលទៅលើមុខមាត់គួរសម្បល់ភេទឬក៏មើលទៅអីហើយមើលឲ្យមិនដឹងថាស្នេហាជាតិព្រោះមិនពិបាកនិយាយទេថាស្នេហាជាតិស្នេហាជាតិចា៎និយាយមិនពិបាកនិយាយទេយើងនិយាយរាប់ពាន់រាប់ម៉ឺនដងអញ្ចឹងខ្ញុំសូមបញ្ជាក់នៅគំនិតរបស់ខ្ញុំខ្លះដែលអាចបញ្ជាក់ថាជាខ្មែរដែលអាចបញ្ជាក់ថាស្នេហាជាតិទីមួយគឺខ្ញុំសូមរៀបរាប់នៅក្រុមមួយចំនួនតែបើខ្ញុំរៀបរាប់ខ្វះជួយរៀបរាប់ថែមទីមួយគឺខ្មែរកណ្ដាលគឺជាខ្មែររៀបរាប់ក្រុមណាខ្មែរក្រោមគឺជាខ្មែរខ្មែរលើខ្មែរជំនឿដើមភាគតិចខ្មែរជំនឿភាគតិចនឹងក៏ជាខ្មែរនឹងបើយើងរៀបរាប់ជាក្រុមអាចនឹងជំនឿខ្លួនជំនឿខ្លួនកូនរបស់ជំនឿខ្លួនមានចៅទៀតក៏ជាខ្មែរចាំនឹងមួយទី2យើងមើលទៅលើគោលការណ៍អីដែលអាចបញ្ជាក់ថាជាខ្មែរហើយស្នេហាជាតិខ្មែរការពារជាតិខ្មែរទី1គឺយើងមើលទៅលើសមាសធិរបស់ជាតិសកម្មភាពកាយវាចាចិត្តរបស់បុគ្គលម្នាក់ម្នាក់ហ្នឹងណាទោះបីជាមានឈាមជួពណ៌សម្បត្តិជាជនជាតិដើមជាជនជាតិភាគតិចជាអតីតជនជាតិខ្លួនក៏ដោយបានការពារសមាសធិរជាតិហើយឬនៅពូពោះពេលដែលនិយាយពីស្នេហាជាតិយើងការពារសមាសធិររបស់ជាតិដែលសមាសធិររបស់ជាតិគឺមាន3ទី1គឺសមាសធិរយើងហៅថានយោបាយទី2បូរណភាពទឹកដីទី3គឺពលរដ្ឋពួកអត់3នេះគឺអាចហៅថាជាតិបានទេមានតែពលរដ្ឋប៉ុន្តែបើអត់ទឹកដីនៅបើអត់នយោបាយឯករាជ្យដោយខ្លួនឯងបើមានតែនយោបាយប៉ុន្តែអត់មានទឹកដីគ្រប់គ្រងដោយខ្លួនឯងផងហ្នឹងអត់មានពលរដ្ឋខ្មែរផងហ្នឹងហៅថាជាប្រទេសមួយហៅថាជាជាតិមួយមិនបានអញ្ចឹងទី1គឺគោលការណ៍ការពារសមាសធិរបស់ជាតិទី2ការពារសសរស្តង់របស់ជាតិមានន័យថាជាធាតុដែលមិនអាចខ្វះបានវិញផ្ទះខ្មែរយើងអញ្ចឹងមានសសរកម្ដោងជាសសរដ៏សំខាន់បាត់អាហ្នឹងគឺផ្ទះហ្នឹងត្រូវតែដួលហើយជាតិដូចគ្នាគឺត្រូវមានសសរស្តង់របស់ជាតិដែលសសរស្តង់របស់ជាតិគឺមាន3គឺនយោបាយសេដ្ឋកិច្ចវប្បធម៌សង្គមធម៌ហើយរបៀបនៃការចាំសសរស្តង់របស់ជាតិយើងអាចជ្រាបធៀបរូបរាងកាយថានយោបាយគឺខួរក្បាលធម៌មានព័ត៌មាននានាសេដ្ឋកិច្ចគឺប្រៀបដូចជារូបរាងកាយដៃជើងរបស់យើងអាចទៅមុខទៅក្រោយឆ្វេងស្ដាំគឺមិនមែនដៃជើងតែកម្រើខ្លួនឯងទេគឺវាធម៌មានព័ត៌មានពីខួរក្បាលព័ត៌មានពីនយោបាយទៅសេដ្ឋកិច្ចដែរវប្បធម៌សង្គមធម៌សំលៀកបំពាក់គ្រឿងសម្គាល់តុបតែងថាសម្គាល់ខ្លួនមនុស្សថាមានសេចក្តីថ្លៃថ្នូរជាតិមួយក៏ដូចគ្នាឥឡូវយើងដូចនៅទីនេះអញ្ចឹងភាសាដែលពួកយើងប្រើរួមគឺភាសាខ្មែរនិងវប្បធម៌សង្គមធម៌ហើយនឹងរបៀបដែលយើងអាចសម្គាល់ថាជាខ្មែរស្នេហាជាតិបានទៀតនោះគឺការនិយាយភាសាខ្មែរហើយនិយាយភាសាខ្មែរបានត្រឹមត្រូវគឺមិនមែនដោយសារថាតែមានសំនៀងដូចអ្នកកំពុងឆ្នាំពោសັດបាត់ដងឬយើងយកខេត្តណាមួយទេពួកយើងមានក្រៀមភាសាឥឡូវជួនភាខ្លួននិយាយតាមបែបសំនៀងដែលគាត់រៀនខ្មែរពួកនៅបារាំងពួកនៅបែលហ្សិកប៉ុន្តែយើងត្រូវគោរពនៅច្បាប់របស់ភាសាខ្មែរគឺវចនានុក្រមចា៎ហើយនឹងទី4ដែលខ្ញុំគាត់ថាជាខ្មែរហើយធ្វើដើម្បីការពារជាតិខ្មែរហ្នឹងគឺការពារច្បាប់ពួកមានតែច្បាប់ទេដែលអាចការពារជាតិបានអាយុជីវិតរបស់យើងយើងអាចរស់ធម្មតាជីវិតហ្នឹងប៉ុន្តែបើច្បាប់អត់ដើរជីវិតរបស់យើងខំការពារជាតិប្រព័ន្ធម៉ាក៏ដោយតែយើងស្លាប់បាត់ជាតិអស់អញ្ចឹងគឺហៅថាខ្មែរហៅថាស្នេហាជាតិខ្មែរយើងការពារច្បាប់ពេលដែលយើងអស់ជីវិតទៅច្បាប់ហ្នឹងនៅតែត្រឹម
ហើយថាប្រទេសនឹងជាប្រទេសឯករាជ្យឥឡូវដូចបារាំងអញ្ចឹងជាមហាអំណាចឬក៏ប្រទេសផ្សេងៗជាមហាអំណាចមានច្បាប់ប្រឹងពំអញ្ចឹងខ្ញុំសូមបញ្ជាក់បបឡើងដែលសម្គាល់ថាជាខ្មែរហើយការពារជាខ្មែរយើងសូមផ្លេតនេះដោយសារតែបងសួរគោលការណ៍ខ្ញុំរកតែគោលការណ៍ទេខ្ញុំជួនគោលការណ៍គួនយ៉ាងដែលជាខ្មែរហើយខ្មែរណាជាតិហើយមានប្រជាធិបតេយ្យទៀតគោលការណ៍ហ្នឹងធ្វើឲ្យយើងទៅជាខ្មែរហើយជាជនប្រជាធិបតេយ្យហើយស្នេហាជាតិបានទៀតខ្ញុំបងសួរគោលការណ៍អត់ធ្វើតែធ្វើតែរបៀបណានេះតែខ្ញុំប្រាប់តែគោលការណ៍ឯងគោលការណ៍ទី1ចង់បង្កើតគ្នាថាខ្ញុំនិយាយភាសាខ្មែរច្បាស់អ៊ូនិយាយភាសាខ្មែរច្បាស់ខ្ញុំយើងវិយាឈ្មោះគ្នាតើយកអ្វីយកមកកាត់សេចក្តីថាភាសាខ្មែរយើងត្រូវវចនានុក្រមសម្រាប់សំជួនណាដូច្នេះអ្នកណាដែលចូលរួមការពារវចនានុក្រមសម្រាប់សំជួនណាអ្នកនោះហើយជាអ្នកការពារខ្មែរពីព្រោះពាក្យថាត្រូវមិនមែនខ្ញុំថាត្រូវបានត្រូវពូថាត្រូវបានត្រូវមកខាងនេះថាត្រូវមកខាងនេះថាត្រូវវាគ្មានទេយើងទាំងអស់គ្នាត្រូវលើកណាវាមានបច្ចនានុក្រមបច្ចនានុក្រមបច្ចៈថាពាក្យនោះទៅតែអញ្ចឹងពាក្យនោះគេអានអញ្ចឹងលែងឈោះគ្នាឥឡូវតែបើបកកាយយកឈ្នះខ្ញុំមិនត្រូវមិញមិនត្រូវទេមិញត្រូវខ្ញុំមិនត្រូវទេភាសានោះអឺមិនសើមិញអីគេសមោសអីសរសេរពាក្យសមោសគេថាសមោសសរសេរសមោសាអោសរោអ្នកដែលខមមិនថាមិញទេវាសមោសសរសេរចឹងនេះសរសេរស្រមោសរោមោសាអោលោហើយសខ្ញុំថាបើចង់ដឹងតែមើលបញ្ញាដល់សិនក៏មើលហើយគេថាអឺសមោសសទេចឹងមែនមានណាឲ្យខ្លាចជាខ្មែរហើយស្នេហាជាតិព្រោះភាសាគឺជាអត្តសញ្ញាណជាតិរបស់ជាតិណាក៏ដោយជាតិបែបបាត់ភាសាខ្លួនឯងជាតិបារាំងបាត់ភាសាខ្លួនឯងបាត់ជាតិមិនចឹងខ្មែរកម្ពុជាក្រុមបាត់ភាសាខ្មែររបស់មើលយួនរបស់និយាយយួនរបស់ហ្នឹងពួកយើងនិយាយខ្មែរដល់រងទៀតក៏ខ្មែរក្រុមកាត់បានពួកគាត់តែយួនហ្នឹងតែដោយសារតែខ្មែរក្រោមនោះភាសាទៅពួកយើងឥឡូវនេះរកឯក្រុមឃើញពីគោលការណ៍ទី2ច្បាប់ទីក្រុងវៀនសន្តិភាពទីក្រុងប៉ារីសចង់ដឹងនរណាស្នេហាជាតិឯងចង់ដឹងនរណាជាខ្មែរអានេះយកតែដីខ្មែរវិញឯងចង់បានដីខ្មែរវិញអត់ចង់បានខ្មែរឯងវិញអត់ចង់ដេញបរទេសចេញពីកម្ពុជាអត់ចង់បានប្រជាធិបតេយ្យអត់ចង់បានសិទ្ធិមនុស្សឯកសារនេះហើយជាគោលការណ៍នៃការបង្កើតឲ្យមានខ្មែរនិយាយយួរក្រោយបើការពៀវទីក្រុងវៀនប៉ារីសថាមិនយកតែដីខ្មែរវិញទេនិយាយប្រយ៉ាងក្រោយនិយាយស្ទៀងក្រោយយកអង់គ្លេសក្រោយតាមគ្នាបានទេតែឯងការពារទៅពុំមានប៉ារីសឯងការពារទៅប្រទេសខ្មែរណាការពារទៅពុំមានប៉ារីសឯងបរទេសគ្រឿងពៀនតែពីកម្ពុជាណាការពារទៅពុំមានប៉ារីសជាគ្រឹះនៃការបង្កើតនតិប្រជាធិបតេយ្យបាក់ទាំងអស់ការសុខផ្នែកកៅអីលោដល់ឡើយគ្មានឯងពុំមានប៉ារីសតើមើលបាក់ណាបើគេមានរបបចលនាហើយកាន់អាវុធប្រឆាំងគ្នាគ្មានតែបាក់តាំងសន្លឹកឆោតប្រកួតប្រជែងគ្នានេះមានតែកាន់អាវុធប្រកួតគ្នាមានតែបង្កើតសន្លឹកឆោតមាននេះមិនតែពុំមានប៉ារីសវាអស់ចាអញ្ចឹងនោះគោលការណ៍ខ្មែរហើយស្នេហាជាតិទៀតហើយប្រជាតម្លៃទៀត3ព្រះតែ3ដងចង់ដឹងថាខ្មែរជាខ្មែរបានកម្ពុជាក្រុមការពារដោយវត្តតើលោកតាទៅអង្គុយយកក្បាលដោះដាក់ដូរជាមួយនឹងវត្តអារាមភេរវិទ្យាតើបើគ្មានវត្តខ្មែរក្រុមអាយុហើយ200ឆ្នាំណា200ឆ្នាំនឹកវត្តតែពួកយើងទៅដល់កសាងឆ្នាំ373 1600ឆ្នាំជាងឈរក្រឹងវត្តមួយទៀតវត្តវត្តសាគូ1100ដូចជា1170ឆ្នាំឈរត្រឹងខ្មែរក្រោមតែឆៃអត់
បើមានវត្តអារាមទេគាត់មានខ្មែរចុះបែរទេពួកយើងកំពុងប្រៅរាល់ថ្ងៃនេះនេះយើងកំពុងប្រៅឥឡូវនេះឃើញវត្តខ្មែរឃើញខ្មែរមករួមគ្នាទេឃើញចូលឆ្នាំនៅទីនេះទេឃើញចប់នៅទីនេះទេឃើញខ្មែរស្គាល់គ្នាថាវត្តនេះនេះហើយខ្មែរសល់សមាធិនឹងបញ្ញាអ្នកណាដែលរំលោភសិល5ខ្មែររំលោភខ្មែរមិនរំលោភតែប្រពន្ធសាសនាទេរំលោភដងកាយយើងតែខំប្រឹងការពារបារាំងចង់កំទេចវត្តចោលទីបំផុតបដិវត្តនៃការធ្វើសង្គ្រាមឆាត់ការពារទាំងភាសាការពាររបស់អារាមមិនឲ្យបារាំងធ្វើទំនើបកម្មនៃពុទ្ធសាសនារបស់យើងនេះបារាំងធ្វើទំនើបកម្មព្រះពុទ្ធសាសនាឲ្យមានចំនួនរវាងពុទ្ធសាសនាបែបបារាំងនិងពុទ្ធសាសនាបែបទំនើបប្រឆាំងគ្នាទាំងពីសម័យបារាំងម៉េចនេះតែជាហើយមានគំនិតប្រជារដ្ឋសារប្រាំគឺជាសិទ្ធិមនុស្សសារប្រាំជាសិទ្ធិមនុស្សអង្គការសហប្រជាជាតិទទួលស្គាល់ព្រះពុទ្ធសាសនាពិសកម្ពុជាថាគឺជាសាសនាដ៏ទំនើបរបស់ពិភពលោកហើយឲ្យថ្ងៃពិសកម្ពុជាទីថ្ងៃឲ្យពិភពលោកគ្រប់សម្រាប់បានមិនមានដដែលចុងហួយខ្មែរស្នេហាជាតិហើយខ្មែរស្នេហាជាតិហើយប្រជាតៃទៀតអីនោះខ្មែរទាំងឡាយណាដែលការពារនីតិរដ្ឋតើរាល់ថ្ងៃនេះមានខ្មែរណាការពារសភាជាតិកុំឲ្យសភាទៅជាសភាអាយ៉ងនេះកុំឲ្យសភាជាតិកែរដ្ឋធម្មនុញ្ញតាមអង្គជិតកែក្រមព្រំដែនក្រមវេនីទេពីតែគេកែសភាយើងអត់ទៅការពារច្បាប់របស់យើងឲ្យស្របតែព្រមៀងបាននេះទេគេចង់កែអាសភា2350%របស់មួយអត់ខ្វល់ខ្វល់តែក្រុមអញបាញ់បុគ្គលិកក្រុមកម្មការរវាងទេច្បាប់តែណាទៅអាប្រើយើងពងបាឡានសុកសុកគេឈូសចោលបន្តិចឲ្យយើងបានសារណាទៀតរដ្ឋធម្មនុញ្ញកែមិនដកដងតាមមនុស្សប្រមាណអ្នកទៅការពារសិទ្ធិទៀតតែស្គាល់ឈ្មោះតំណាងនេះទេដែលរៀនសិក្សាជំនាញយល់អំពីក្រមសិលធម៌វិជ្ជាជីវៈរបស់តំណាងនេះឈ្មោះតំណាងនេះក៏មិនស្គាល់តែមកចិត្តពុទ្ធមានឈ្មោះឯងមិនស្គាល់ការពារវិជ្ជាតបតៃໃສការពារជាតិໃສគេបង្កើតច្បាប់អាក្រក់សម្រាប់ខ្មែរគ្រប់ប្រក្រៃគ្រប់ប្រទេសចាក់ខ្មែរមកគុកដេញខ្លាយដេញប្រទេសអត់មានការពារសិទ្ធិជាតិទេបើអួតខ្លួនឯងគេបញ្ជាតតៃចាំតៃនៅកន្លែងនោះសុំបីតែអ្នកតំណាងរាស្ត្រខ្លួនហើយគេតំណាងនេះដែរហើយតំណាងបាក់ទៅហើយសភាជាតិអីហើយសភាបាក់ទៅបណ្ដៃខ្លួននៅតែនិយាយថាសភាជាតិសភាជាតិអត់ដែរស្គាល់សភាជាតិនោះតែក្នុងណាផងថាមិនស្គាល់នោះវិញខែ6ស្ទើរតែមានសភាតំណាងនេះក្នុងខែ6អត់ស្គាល់នេះតែប្របាក់ឲ្យយើងចេះដឹងអំពីក្រមសីលធម៌វិជ្ជាជីវៈរបស់នាយករដ្ឋរៃមួយថ្ងៃមួយស្គាល់មុខរដ្ឋរៃទេរដ្ឋរៃអបាយរដ្ឋរៃទេរដ្ឋរៃរដ្ឋលេខាធិការអនុរដ្ឋលេខាធិការគណៈរដ្ឋរៃទាំងមូលធ្វើស្អីរាល់ថ្ងៃតែចាប់ថាវិការដែលគេអនុម័តម្ដងនៅក្នុងគណៈរដ្ឋរៃនិយាយចាយស្អីគេពួកអនុយ៉ាងម៉េចយើងក៏តាមដានដែរមនុស្សប្រជាតៃត្រូវការពីអំណាចនេះទេប្រឡាក់ចាប់អ្នកគណៈការជឿតែគណៈការស្គាល់តាមក្រមនេះដឹងថាតើតាមក្រមនៅយ៉ាងណាទេក្លាមជីវរាជាប្រើទេយ៉ាងម៉េចទេពួកគេគឺជាបណ្ដៃសាធារណៈខ្មែរត្រូវប្រើយើងអត់ប្រើយើងអត់ប្រើយើងទុកឲ្យចោលលួចជាតិតាមតារាការចាប់ពលរដ្ឋអាគុវិញអត់ចេះកំសិលរបស់វិជីវៈរបស់ចៅកងការជីវរាជាគណៈកម្មការការកិច្ចតារាការដំបូងតារាការធូតារាការកំពូលប្រធាននិងអនុប្រធានតារាការដំបូងធូកំពូលអាយកាអនតារាការពួកយើងអត់រៀនពីគេហើយឲ្យគេបកការពីប្រទេសបណ្ដៃនេះដែរទី4អមេសាព័ត៌មានគេបសាផលវិន័យគេពលរដ្ឋខ្មែរម្នាក់ត្រូវការពីអ្នកចុះខ្សែអ្នកខ្សែគេសំណាក់អ្នកខ្សែក៏យើងមិនខ្វល់គេដេញអ្នកខ្សែចេញពីទៅហើយយើងមិនខ្វល់ទៅទៀតពលរដ្ឋខ្មែរស្នេហាជាតិហើយប្រជាតៃបាន
បើអត់ការពារអំណាចនីតិបញ្ញត្តិនីតិប្រវត្តិអំណាចតឡាការនឹងអំណាចតាគាត់មានខ្លួនឯងផងអួតខ្លួនឯងវិជាតបតៃស្អីប្រជាតបតៃស្អីគេប្រជាតបតៃគឺប្រជាពលរដ្ឋជាម្ចាស់នៃអំណាចហើយចោះអំណាចនីតិបញ្ញត្តិនោះណាទៅសួរអំណាចនេះឈ្មោះស្អី7អំណាចប្រឡងមកប្រកបតែឈ្មោះតកូលរបស់អំណាចនេះប្រកបមិនចេញចាប់ក្រុមសិលធម៌វិជាជីវៈរបស់អំណាចនេះផងនោះដូច្នេះបើពិតជាសម្លាញ់ជាតិមែនគឺជាខ្មែរស្នេហាជាតិប្រជាធិបតេយ្យត្រូវការពារសសរស្តង់ប្រជាធិបតេយ្យពីព្រោះបានប្រជាជាតិជាសញ្ញាឯកោមានប្រជាធិបតេយ្យមកណាការពារសញ្ញាបើគណៈរដ្ឋតែយើងមិនដាក់ស្គាល់មុខគេផងយើងប្រាប់គេយ៉ាងនេះឈឺភ្នែកទេអូនឈឺខ្មែរហ៎ដល់តែពេលនៅម៉ាក់ជាបាល់ព្រែនោះដល់ទៅដល់ពេលឆ្លងអាខ្វេអាឈួរអញឈឺភ្នែកនៅតែភ្នែកពេលពុនទៀនតែគូដៃប៉ុណ្ណឹងជាខ្មែរជាជាប្រជាតៃតែមិនស្គាល់គ្រឹះនៃប្រជាតៃប្រហោះយើងដាំដំឡូងមិនដំឡូងយើងដាំពូដំពូដើមអីយើងដាំបកគលឲ្យដុះជាតិដាំច្បាស់ទៅទៅដុះជាតិអ្នកកំណត់រៀនច្បាស់មើលខ្មែរតែបាក់គេមិនថាខ្មែរតែបាក់ហ្នឹងខ្មែរតែបាក់ហ្នឹងណាទិញទៅខ្មែរអូភូមិខ្មែរនេះភូមិអ្នកច្បាស់ហ៎ល្អអត់អូភូមិខ្មែរនេះជាភូមិដែលមានតល់ប្រាំហ៎ល្អអត់ល្អមែនទេអូភូមិខ្មែរនេះអាតំណាងនេះគេធ្វើមួយគេប្រកាសគេទៅគេចេះនិយាយគ្នាចង់តំណាងនេះមួយនេះពុកឲ្យមួយមិនគេចាប់ដាក់ប្រាក់គ្នាតំណាងនេះនោះរត់មួយមានខ្លាំងមែនណាតំណាងនេះនោះបាក់ជើងអស់លីដល់ពេលគេថាខ្មែរមែនខ្មែរអីចង់រត់ធំនេះនិយាយពីអីគេគេរត់ធំនេះសំបីតែរត់ធំនេះមិនទៅចាប់ហូតែយើងអត់ខ្លួនឯងជាជនប្រជាតៃអតៃទៅអីអំណាចរបស់ពលរដ្ឋនឹងបាត់អំណាចពលរដ្ឋមិននៅកំភ្លើងទេអំណាចចោលបាននៅនឹងកំភ្លើងអំណាចជំរុញជាតិបាននៅនឹងកំភ្លើងអំណាចពលរដ្ឋនៅនឹងសន្តិសុខបញ្ញានៅនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូច្នេះខ្ញុំថាខ្លីហ្នឹងមីងតាមពុកខ្ញុំនឹង2ម៉ោងឯណោះបាទថាខ្លីតែទៅប៉ុណ្ណឹងអរគុណណាស់ខ្ញុំនិយាយម្ដងទៀត